ប៉ះសត្វពីរក្បាលគ្នាយើងអាចមើលបានណាវាលេង Hyper ហើយគ្នាវានឹងលេង Golan ទៀតអ្នកនរគ្នាដូចឃើញអញ្ចឹងណាអាសូទៅលេងខ្លាំងទៅមិនថាទេគ្នាយើងខ្លួនឯងនឹងលេងនឹងដូចអាចអ្នកនរគ្នាណែគេបោះពីសដីមកណាគ្នាយើងគេថាឯងលេងតែងហ្នឹងឯងមើល map អត់អ្នកនរគ្នាគេថាខ្ញុំអញ្ចឹងណាហើយខ្ញុំនេះក៏មនុស្សត្រឹមត្រូវហ៎គ្នាយើងយើងនេះក៏តបទៅវិញទៅយើងអត់មានដៃច្រើនទេគ្នាយើងយើងដាក់ថាអាភ្លើ អីគេ ហើយអ្នកនរគ្នាអាចមើលបានណានិយាយថាខ្ញុំខំជួយវាអញ្ចឹងទៅអ្នកនរគ្នាអាមួយថាខ្ញុំហ្នឹងគឺ MM អាអ្នកកាន់ជើងអាអ្នកលេងអន់ហ្នឹងគឺអា Hyper ហ្នឹងឯងគ្នាយើងលេងឡើងដូចអាចឲ្យបានសេរីដែរអញ្ចឹងហ្គេមនេះផ្ដាំទៅ Golan អាណាក៏ដោយឲ្យតែលេង off lane មិនឈ្នះគេស៊ូរ៉ូតេងនិយាយភ្លើភ្លើហ្នឹងអាហ្នឹងថាឲ្យវិញហ្មងដូចជាហ្គេមនេះអញ្ចឹងអ្នកនរគ្នាឃើញអត់តេងគេនៅកណ្ដាលទេអ្នកនរគ្នាវាយ off lane មួយស្មើទេអ្នកនរគ្នាខ្ញុំទៅ invade គេទៀតណាអញ្ចឹងវីដេអូនេះផ្ដាំតែអាអ្នកចេះលេងស្ទើស្ទើអាអ្នកចេះលេងស្ទើស្ទើមើលតែប៉ុណ្្នឹងគេថាតេងលេងមិនកើតហើយតែបើសិនបើអ្នកចេះលេងខ្លាំងខ្លាំងដូចគីឡូ pro player អីអ្នកនរគ្នាដែរឃើញអត់តេងម៉ាណាទៅដល់តាម MM គ្រប់ទៅពេលហ៎យើងឃើញអត់អ្នកនរគ្នាខ្ញុំ invade គេប៉ុណ្្នឹងណាគ្នាយើងអត់មានអាណាសរសើរទេបើសួរថាខ្ញុំនឹងចុះជួយ MM អត់អ្នកនរគ្នាដូចឃើញអញ្ចឹងតាតេងគេទៅ MM គឺខ្ញុំទៅ MM ដែរគ្នាយើងដើម្បី cover គ្នាយើងណាហើយខំបើកមកកន្លែងនេះហើយគ្នាយើងមើលណោះអា hyper ហ្នឹងវានៅពូនគ្នាយើងវាទុកឲ្យគេហ្នឹងវាយខ្ញុំតទៅងាប់ទៅវាចូលអ្នកនរគ្នាអញ្ចឹងដូចតែអ្នកនរគ្នាឃើញអញ្ចឹងឃើញអត់វាដើររេររេរអញ្ចឹងអ្នកនរគ្នាខ្ញុំងាប់តែហ្នឹងក៏ខ្ញុំអត់មានបន្ទោឲ្យវាដែរគ្នាយើងដល់តែកន្លែងនេះគ្នាយើងខ្ញុំចង់មកជួយ EXP ណាដោយសារតែតែងគេមកចុះជួយ EXP ដែរហ៎គ្នាយើងអញ្ចឹង balance គ្នាណាចុះជួយ EXP ហ្នឹងមកជុំទេងុំគឺខ្ញុំក្លុកគេទៀតអញ្ចឹងណាអ្នកនរគ្នាដូចឃើញអញ្ចឹងថាបើគេអត់បានស៊ីទេអញ្ចឹងបើគេហ្នឹងក៏អត់បានស៊ីហើយកន្លែងនេះខ្ញុំឃើញ map Saber គ្នាយើងខ្ញុំខំបើកកន្ទេលណែដើម្បីកាក់ Saber គ្នាយើងកុំឲ្យគេចូលមកវាយគ្នាយើងខ្ញុំអត់ចង់និយាយច្រើនទេដូចតែអ្នកនរគ្នាឃើញអញ្ចឹងថា MM ហ្នឹងវាយមួយស្មើអត់មានអ្នកណាទៅញ៉ៃញ៉ៃវាទេអ្នកនរគ្នាហើយគ្នាយើងចាំមើលណាវាចូលទៅវាយគេអញ្ចឹងដូចទៅវាងាប់ខ្លួនឯងអញ្ចឹងដូចទៅវាចាប់ផ្ដើមបន្ទោតែងអញ្ញានៅចិត្តអីសំផ្ទះនេះបើតា អឺអឺ ហើយដល់ទៅគេបោះពាក្យសដីអញ្ចឹងណាគ្នាយើងឯងវាយអញតងាប់ទៀតក៏អញមិនទៅជួយដែរអញទុកឲ្យឯងងាប់នៅនោះបើសិនបើយើង off lane អត់ឈ្នះគេណាគេថា pro តែងជួយខ្ញុំតិចមកខ្ញុំ off lane អត់ឈ្នះគេមានអាណាគេថាថាអីហើយអាកវិនវាហ្នឹងក៏យ៉ាងដែរនេះរស់នេះគេលេងពីរនេះគេកាន់ជើងគ្នាគេហ៎ហើយសិតទៅសួរតែឯងហ្នឹងការ rotate អូឯងប៉ះមួយអញប៉ះមួយពីណាមិនប៉ះប៉ះមួយអញឯងថាឲ្យប៉ុណ្្នឹងអញខ្ពើមទៅណែអញទៅជួយ admin ណែដឹងនៅបន្តលេងអា MM អាចទេលេងមិនឈ្នះគេផងមួយស្មើហ្នឹងវាយមិនឈ្នះគេផងទៅវាយអាណាឈ្នះទេបើថាគេទៅពាត់វាយស៊ី3 1 2 1អីចឹងទៅអាហ្នឹងសំតែខុសតែងណាអានេះមួយស្មើវាយមិនឈ្នះគេផងហ្នឹងខ្ញុំសួរទៅកាន់នេះ MM ណាមុនដំបូងហ្នឹងបញ្ញាប់លេងទៅងាប់ទៅណាលេងមួយមួយសិនមកមើលលេងនៅក្នុង turret មើលមិញលេង hero MM ហ្នឹងវាយ early ហ្មងឯងប្រុងវាយ savage early ហ្មងឯងអត់យល់ទេនៅដល់ចឹងទៅខ្ញុំនិយាយមែនណាអ្នកចេះលេងតិចតួចហ្នឹងគឺចូលចិត្តមើលងាយ player តែងមែនតើអ្នកនរគ្នានិយាយទៅថាមើលងាវគ្នាយើងខ្ញុំសង្ស័យតែគូក្បាលគេហ្នឹងគឺថាអ្នកលេងតែងហ្នឹងមើលទៅដៃយឺតយឺតស្ពឹកស្ពឹកអត់ដឹងអីចឹងណាគ្នាយើងអូហើយគិតចឹងខុសហើយអាវ៉ាដូចជាខ្ញុំនេះខ្ញុំខ្ជិលលេង hyper ទេខ្ញុំនិយាយមែនបើសិនមកខ្ញុំលេង hyper ណាចូលទៅមើលប្រវត្តិខ្ញុំខ្ញុំលេង MVP សឹងតែគ្រប់វាហ្នឹងអ្នកនរគ្នាប៉ុន្តែខ្ញុំខ្ជិលនិយាយខ្ញុំមិនថាគេទេណាគ្នាយើងខ្ញុំថាពេលហ្នឹងប្រោគ្នាយើងមកហ្គេមហ្នឹងលេងមិនកើតទេអ្នកនរគ្នាអា hyper ហ្នឹងលេងមិនបានមកចំណិតរោមជើងផងហើយមកនិយាយធ្វើសម្ដីលយដែរណាមកហ្គេមនេះបាន admin នេះអ្នកវាយទាំងអស់ហ្នឹងគ្នាយើងហើយបើសួរថា MM ហ្នឹងចេះលេងដល់កម្រិតណាបានគេនិយាយសម្ដីលយអញ្ចឹងអ្នកនរគ្នាមើលទៅមែបទៅដឹងហើយអាគេវាយគ្នាឡើងចង់រហែក Mobile Legend ជា2ហើយអ្នកនរគ្នាអាពេលនោះវានៅធ្វើ clear lane ធ្វើមិនដឹងអាគេវាយងាប់ហើយទៅវាចូលមកជួយ អឺអឺ អញ្ចឹងវីដេអូនេះផ្ដាំទៅ MM មួយចំនួនណាណាមួយចំនួនតិចទេអ្នកនរគ្នា MM ដែលខ្លាំងពិតប្រាកដណាគ្នាយើងគឺគេមិនធ្វើដូចចរិតអាកលេសបេះដោយអាប៉ែនេះទេប៉ុន្តែមុនចូលដល់វីដេអូបន្តសម្រាប់ដល់គ្នាយើងណាដែលគាត់ត្រូវការ top up ពេជ្រណាដែលមានតម្លៃថោកសមរម្យសុវត្ថិភាពខ្ពស់មិនប៉ះពាល់ដល់ account ណាដាក់ភ្លាមបានភ្លាមហ្នឹងគ្នាយើងក៏ភ្លេចណាដាក់ជាមួយនឹង P Game Store អ្នកនរគ្នាអត់មានអីពិបាកទេគ្នាយើងអាច chat ទៅក្នុង page គាត់ផ្ទាល់ក៏បានដើម្បីគាត់ top up ឲ្យឬក៏អ្នកនរគ្នាអាចដាក់តាម website ខ្លួនឯងក៏បានដែរគ្នាយើងហើយសម្រាប់ដល់ link គឺខ្ញុំដាក់នៅលើ caption របស់ខ្ញុំណាចឹងបើសិនបើគ្នាយើងចង់ top up ពេជ្រណាក៏ភ្លេចណាជាមួយនឹង P Game Store។